ថាម៉េចបងប្រកួរខ្លួនឲ្យអូនឯងអូយខ្លួនអូនឯងយោណែបងឲ្យខ្លួនបងឯងខ្ញុំយោទៅមានញាត់ស្ដាយដីម្ពងដូចចង្រិតទេអូទៅបងគ្រឿងខ្លែមហើយហើយចុះបើទូចប៉ុណ្ណឹងហ្នឹងទូចយោទុកធ្វើមកទេញិចដាក់ចានលេងចេះតែមានហ្មងលើក្រោយមុននឹងថាគេមិនម៉ាយវាប្រើដល់សើបសួរសិនណាខ្ញុំមិនមែនមិនម៉ាយគ្រាន់តែមានកូនមួយចាកំមុំមានកូនមួយចាហើយកំមុំមានកូនមួយកូនខ្ញុំចិញ្ចឹមនេះអូកូនចាំអីចាអីអីគាត់លឺចឹងផោងពោះផោងពោះប៉ុណ្ណាលឺកំមុំឲ្យមានកូននេះឆ្ងល់អត់ទេខ្ញុំមានកូនកូននឹងកូនក្រៅសាច់រឿងទេក្នុងសាច់រឿងអត់មានទេអត់មានកូនទេចានៅក្នុងសាច់រឿងខ្ញុំនៅកំមុំចាស់ហងបើអត់មានកូនយើងយកកូនពីរនាក់ដើម្បីទុកជាអនុស្សាវរីយ៍ណាហីលោកកៃលោកឲ្យដៅបបួរគេយកកូនទុកជាអនុស្សាវរីយ៍ចឹងហីហ្នឹងហើយអូអាតែប៉ែក្រឹងបានមួយមកចឹងទៅមានអនុស្សាវរីយ៍អូហើយចឹងដល់ពេលជួបប៊ីរិយាចឹងទៅបើគេយកកូនមួយទៀតຕົកជាអនុស្សាវរីយ៍ចឹងដែរទៅអើគេឲ្យអូអត់មានឲ្យអូទាំងអស់ណែតែប៉ែក្រិនកុំនិយាយប្រាប់ទេតែប្រាស់ចឹងកុំខលពេកមានពីណាគេយកកូនទុកជាអនុស្សាវរីយ៍ចឹងទេអាហ្នឹងគេទុកជាចំណងដៃសក្តីស្រឡាញ់ហ្នឹងរវាងប្តីប្រពន្ធចឹងចាហើយដល់ចង់យកយកប្រពន្ធពួកឯងយកគ្រប់កលាស់ឡូទៀតអីទៅអូយកទៅអីច្រើនមិនចង់បើកមណ្ឌលកម្មាកំព្រីអីនោះអើចូលពេញចុះខាងក្រិនឯងចូលចិត្តក្មេងអីអូចូលចិត្តក្មេងចូលចិត្តក្មេងឯងប៉ុន្តែធ្វើម៉េចខ្ញុំគ្រាន់តែកូនមួយរងឯងចំចង់លៀនភ្នែកថៃឯងលេងកំប្លែងមួយជីវិតហើយកំពស់បានតែត្រឹមនឹងនោះហើយឥឡូវចេះបើថាងក្រិនឯងស្រឡាញ់ខ្ញុំចង់ថើបខ្ញុំមែនយ៉ាងហើយឥឡូវខ្ញុំអបកាន់ទេថើបក្នុងសាច់រឿងហ៎ឲ្យមែនថើបក្នុងសាច់រឿងហ៎តែខ្ញុំមនុស្សស្រីក្រៃលំសំអីអូយសំទៅដូចកើតទេហេកើតអីហេដូចមិនគប់បីទេហេអូយវាគួតតែគប់បីហេឥឡូវខ្ញុំសួរបងប្អូនសិនមកបងប្អូនក្រុមមកខ្ញុំមានបងប្អូនខ្ញុំលេងតែគូគ្នាយូរហេក្នុងសាច់រឿងហ្នឹងមិនគ្រាន់ថាខ្ញុំត្រូវគាត់ថើបចុះបងប្អូនពេញចិត្តឲ្យខ្ញុំឲ្យមិនគ្រាន់ថាបើអត់ចាចានៅពេញចិត្តសូមសំឡេងតែដៃទាំងអស់គ្នាចាអត់ទេមកម្នាក់កាន់កាកាឡាតមិនថាអត់ទេចាអត់អីឥឡូវខ្ញុំយកខាងបងប្អូនគាត់គាត់ផ្ទះដៃច្រើនហ្នឹងហើយឥឡូវខ្ញុំឲ្យក្រិនឯងថើបឥឡូវមកឈោចិត្តខ្ញុំថើបមិនឲ្យដល់ស្ពោះថើបថើបឲ្យតែដល់ស្ពោះថើបបានខ្សឺថើបណែបើចង់ហក់ចង់ច្អើតចង់មិនឲ្យតែថើបដល់ថើបបើណាច់ថាយើងចិត្តជាអ្នកធ្វើបុណ្យហើយធ្វើឲ្យជាប់ចុងជាប់ដើមណោះឥឡូវដេកមកខ្ញុំថើបថើបបានហើយខ្ញុំចាប់ដើមសម្រោតទៅខាងក្រោមទៀតសម្រោតទៅធ្វើអីបាទសម្រោតរួកន្លែងវងមូលចំចៅវងមូលកុលស្ពានជួយចង្វាអីហ្នឹងទៅហើយទៅវងមូលនឹងធ្វើអីទៅឆ្វែលវងមូលនឹងកុំអោយវាខុសច្បាប់ចរាចរណ៍អូទៅឆ្វែលសិនមិនបត់បានណាឆ្វែលអស់ចិត្តហើយលិតវងមូលនឹងទៀតលិតហើយថើបខ្ញក់ខ្ញីអង្វងមូលនឹងទៀតខាងឥឡូវស្អីគេមិនបើថើបវងមូលលិតវងមូលដូចថាស្រឡាញ់វងមូលអូគេធ្វើសួនផ្កាធ្វើអីស្រស់ស្អាតចឹងទៅហ្នឹងហើយហ្នឹងឥឡូវចង់ថើបអត់បៀមវងមូលនឹងទៀតស្អីមិនទៅបៀមវងមូលវិញអាថាយើងវាគ្រឹតពេកចាយើងបៀមយើងថើបអូអញ្ចឹងហ៎មកឥឡូវថើបឲ្យថើបដល់ថើបយើងចូលឲ្យថើបឥឡូវថើបខាងនោះមិនដល់ថើបវងមូលសិនអីវងមូលអូចាវងមូលណាមកនៅលើហ្នឹងនៅយាយយាយយាយអាយ៉ាដើម្បីជួយស្រួលក្នុងការថើបអេទីកោក៏ខលម្លេះដើម្បីជួយស្រួលក្នុងការថើបម្ដងនេះម្ដងនេះសម្បងវងមូលកញ្ញាប្រំប្រៃត្រូវតែគោរពពាក្យសន្យាតោះអូខេតោះឥឡូវខ្ញុំឡើងចូលលើនេះគាត់ឲ្យថើបដល់ថើបអូអត់ចោះបាត់អើយឯងចង់វងមូលក៏អត់ដែរណាអត់ឲ្យគេឡើងទៅវងមូលនៅលើនេះវិញឈប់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 ឥឡូវថើបដល់អត់ថើបហាណែអេយដាក់ដៃខាងស្រីគេឯងហ្នឹងឆ្ងល់ដែរអីបានខាងនេះជួយហ្នឹងហើយអរេកុំលេងចឹងយើងយកទុកវិញសូមសំលេងជួយជួយទៅម្ដងទៀតណានិយាយថានេះក្រិនខ្ញុំលើអត់រួចទេអីបើដឹងទៅរួចបងស្រីបាទអញ្ជើញអញ្ជើញទទួលការសិនមកណាបាទអរគុណបងស្រីគាត់ឲ្យកាក់អូខាងនេះខាងនេះឲ្យលុយណោះមកលុយហ៎ណោះមិនខេឲ្យមិនខេឲ្យអូហ្វែននេះហ្វែនយកផ្កាបានឯងកុំជូនផ្កាបានឯងអូយអូចាប់ផ្កាបានកុំឲ្យបលាណាកូនណាកូនចាប់ប៉ុនកូនឯងអាយុឲ្យកពស់ទៀបជាគេថាគេកូនយកដល់ទៀះនោះអូបាទបាទកញ្ញាដល់ស្អាតស្អាតអូខេអីមួយខីខីនឹងមិនទេថាអីមួយអូអញស្មើខីនឹងឆ្លាក់ចង្ត្រៃ
ចាជំរាបសួរបងអរគុណបាទដើម្បីជួយសម្រួលនៅក្នុងការសម្ភាសតាមមួយយើងក្មេងយើងមិនត្រូវឆ្លើយទេយើងត្រូវអង្គុយសម្ភាសបាទអើបាយឥឡូវមកថាម្បាពេជ្រវិធីកោពិធីការនេះយើងនាំគ្នាក្រៅប្រទេសគេងនិយាយគ្នាទេអត់ឲ្យមុនលោកមកយើងសូនមុនទៅអត់ញ៉ាប់បបក្រាន់មួយបងពុកក្រាន់មួយមកធ្វើបាបវិធីកោពិធីការនេះនេះចេះអឺកញ្ញាប្រឹមប្រិយចាបងគាត់តែលឺថាវត្តមាននីក្រិនមកហ្វេនមករងចាំបាទអរគុណទទួលការពីហ្វេនសិនបាទអរគុណដល់ហ្វេនហ្វេនមករងចាំអីឆ្លាក់អូនអូបកាត់ពុកក្រិនមកហៅបាទទៀតអរគុណឥឡូវសូមសំលេងស្វាគមន៍ដល់ហ្វេនរបស់នីក្រិនបាទសំជ័យបាទអរគុណសំជ័យបាទមកគុនមកគុនមកអូហូអាយអូយចូលទៅមកឲ្យមានអ្នកអត់សบายជើងក៏មានដែរចូលទៅគ្នាមកហ្នឹងមកមិត្តភាពទេកូនមកមិត្តភាពទេអត់មានមកធ្វើសង្គ្រាមអីទេអត់ទេណៃអីមិនមែនមិនមែនបងអត់ទេក្រឹងក៏ឆ្លោះក្មេងវាយម្ដងគ្នាដូចបាក់អាចចាប់ដៃមួយពួកម៉ាក់អឺហ្នឹងហើយឥឡូវសំភារសិនសំភារចំណាប់អារម្មណ៍កូនឈ្មោះអីកូនឈ្មោះខ្នៅឈ្មោះខ្នៅអូណូស្រីណូស្រីណូនេះខ្នៅអាអត់ទេអត់ទេគ្រូកាប៉ុណ្ណឹងច្បាស់ណូកូនកូនអត់ចឹងទេស្រីណូស្រីណូចាចាអាមេអូនផ្នែកលឹកឈ្មោះអីហើយខានអត់ដឹងឈ្មោះខ្លួនឯងដល់សួរគេនិយាយបានកុំហូកមេក្រូកូនហ្នឹងណាចាប់អូនប្រុសខ្នៅឈ្មោះអីខ្នៅឈ្មោះអីសារីចកដោះញ៉ាំមកកាន់ញ៉ាំមកកាន់ញ៉ាំមកកាន់អូយគេស្គាល់គេស្គាល់នេះក្រិនឯងហើយចកកូនខាងនេះឈ្មោះអីបើឈ្មោះហេងអីឈ្មោះហេងមិនហេងឈ្មោះហេងឈ្មោះហេងអូគេឈ្មោះហេងចាអញ្ចេះបើតាមខ្ញុំបានដឹងនោះគឺកុមារាទាំងអស់ដែលឡើងមកសុទ្ធតែជាមិត្តភក្តិបាទមិត្តភក្តិធ្លាប់រៀនសាលាមតីជាមួយនេះក្រិនបាទប៉ុតមែនឬទេចាឥឡូវគាត់សប្បាយចិត្តគាត់រំភើបណាស់បាទអឺស្គាល់គាត់ឈ្មោះអីឈ្មោះពូក្រានអូក្រានណែខាន់បាត់អូននេះនៅចិត្តចឹងជាមួយពូអីនៅក្រៅមកអាហាសោះកូនកូនស្គាល់អត់ឈ្មោះអីហ្នឹងពូម៉ាក់ឈ្មោះអីអីឡានអូមកូនអាឡានអាក្រានអាក្រានអាឡានទៅលត់ទៅឈរចិត្តឈរចិត្តអាក្រានទីមើលពូក្រានហៅពូក្រានកូនឈរចិត្តមកឈរមកអូកូនកូនមានម្ដាយអរគុណបាទបន្តទៀតបាទនៅសាលារៀនមួយគ្នាមែនអត់អូនបាទចេះបាទពេលដែលរៀនជាមួយគ្នានេះច្រើនហៅមិត្តភក្តិថាម៉េចទៅបាទហៅម៉េចហៅម៉េចពូម៉ាក់អូម៉ាក់ពូម៉ាក់ដល់ហើយពូម៉ាក់អោបគ្នាមួយហ៎ពូម៉ាក់អោបគ្នាអត់ប្រកាន់គាត់ទេគាត់ហៅនាយកពូម៉ាក់ដែរនោះអរគុណច្រើនសុំសំលេងអូនមួយបាទកាលហ្វេនហ្វេនសម្រាប់សិនណាហ្វេនហ្វេនសម្រាប់សិនហ្វេនហ្វេនអរគុណច្រើនអរគុណណាមិនដែរបងណែឈប់សិនពូកាន់អាអូនមួយខាងនោះឈ្មោះហេងមិញនឹងគេខ្សឹបខ្ញុំមិនអីអីភំភៃខ្ញុំចង់លេងបដាល់មួយពូកាន់មិនដឹងជឿស្វាហើយបាទណាអូគុណឯងទៅបដាល់មួយបងពូជាមួយហ្នឹងអត់ទេខ្ញុំចង់បដាល់មួយគាត់ម្ដងអត់ទេដូចថាគាត់ញៀនគាត់ធ្លាប់មើលបដាល់អារម្មណ៍គាត់នៅតែនឹងអញ្ចឹងអាឥឡូវពូកាន់ឯងហ៊ានវាយមួយទល់មួយមួយគាត់អត់ណែមិនកើតទេហើយពូកាន់ខ្ញុំសួរម៉ែមួយមើលបាទមិញហ្នឹងខ្ញុំថាពោម៉ែមកថើបខ្ញុំទេប៉ុន្តែហេតុអីខ្ញុំសួរថាម៉ែធ្គន់ត្រង់ណាបានខ្ញុំពោអត់រួចដល់សារតែធ្គន់ខ្ញុំអត់បានថើបចាមិញហ្នឹងខ្ញុំថាពោម៉ែមកថើបខ្ញុំទេអញ្ចឹងបាច់បាច់ពោចាខ្ញុំទៅអត់ទេអ្ហ៎មិញខ្ញុំសួរម៉ែធ្គន់ត្រង់ណាបាទធ្ងន់នៅកន្លែងណាបានធ្ងន់បាទមើលកាចេះនិយាយអាជូកម្មនុស្សយើងកន្លែងមកទួខ្លួនមានចំណុចពិសេសមួយផ្ទុកសាច់ច្រើនណាចាឥឡូវធ្ងន់ណាស់ខ្ញុំទួចមែនតែណែនយាយបានធ្ងន់ហើយមិនប្រឹងប្រែងធំមែនតែប្រហោងក្នុងតែមិនបានទៅខ្ញុំប្រហោងកន្លែងណាប្រហោងត្រង់ណាព្រោះតែក្នុងនឹងអាដែងកាយសម្បទានឹងដូចថាវាមិនសូវណែនអូអញ្ចឹងហេចង់ដឹងប្រហោងកន្លែងណាទៀតណាអរគុណណាស់បងពីកម្មវិធីគឺមានភេសជ្ជៈខារ៉ាបាវបើកម្លាំងជូនណាអរគុណបងចា៎បាទខារ៉ាបាវបាទអរគុណសំជ័យពិសាជួយការជូនបាទគាត់ជូនបាទមើលតែមានរង្វាន់អីបាទរង្វាន់គាត់ព្រមមកទទួលយករង្វាន់ផ្លេតឯងដឹងថាធូលានណាអ្នកធូលានដឹងបើកមឹកឯងហើយបើក្រឹមមកត្រូវឡានបើកទៅផ្ទះកើតទេមកចូលមួយឆ្ងាញ់ណាស់មានរសជាតិផ្អែមមិនដែរបងហ្វេនខារ៉ាបាវពីដំបងមកដែរអត់អី
มันจำจะโฮไปลวกเนี่ยลวกเนี่ยโอ้จ้าโอ้นะฮะลวกมาสั่นเมียเนี่ยเต้าบอกไอ้แต่ตัวบ้านจุดสมบูรณ์เรียลปรำปีเรียนเรียลจ้าปรำปีเรียนเรียลจ้าอ๋อบุคคลจ้าแต่ปนเนี่ยดับพลองเซฮะจับประดาบบ่โมเต็งหาระบายอยู่มาด้านหางเต็งต้องอ้อนฮะนั่งเต็งการจ้องไอ้นั่งมวยจ้องไอ้บ่โมมาอ้อมองไอ้ยังจังมาสั่นจังเลยกร้อยเข้มแต่หางบุคคลไอ้ចង់តែញ៉ាំមិនដែរហ่าបើខានអាយអញ្ចឹងខ្ញុំអង្គុយគួរអង្គុយគួរហ្នឹងដើម្បីហោរង្វាន់ទាំងអស់គ្នាហ្នឹងហើយហ្នឹងហើយហើយចង់ដល់កិត្តកំភ្លេចបងប្អូនបាទកំភ្លេចបាទខារបាវចាបាទចៃរង្វាន់យ៉ាងសន្ធឹកសន្ធាប់ហ្នឹងហើយហើយធ្វើឲ្យមានកម្លាំងចាអូចាណោះលូតកំពស់ទៀតណោះបងលូតកំពស់ហកគេវិញហើយកុហកគេវិញហើយមកកំពស់គាត់មកលូតកំពស់ហើយអត់ទេបើសិនបងបានញ៉ាំច្រើនមិនបាក់អាចឡើងបានមួយអាទិត្យអឺឡើងបានមួយទឹកពីរទឹកដែរពេលដែលបងភ្លេចស្បែកជើងកែងចាអរគុណហ្នឹងឯងយើងដូចយូរពេកឯងបាទមិនអីទេបាទមិនអីទេបាទអរគុណចាសសំលេងជួយជាថ្មីម្ដងទៀតបាទអញ្ញាសំដឹងអំពីចំណាប់អារម្មណ៍បន្តិចព្រោះថាវត្តមានជាលើកទី1ក្នុងកម្មវិធីរបស់យើងបាទអារម្មណ៍យ៉ាងម៉េចបាទមិនដែរពូក្រិននេះមិនមែនលើកទី1ទេលើកដំបូងតែម្ដងណាលើកដំបូងចាមិនដែរមានអារម្មណ៍យ៉ាងមិនដែរពេលដែលចូលរួមកម្មវិធីចាបាទមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងណាស់ដោយសារឃើញមកបងប្អូនបាទលោកពុកអ្នកម្ដាយបងប្រុសបងស្រីគាត់ជួយមកយ៉ាងច្រើនកោះកោគាត់គ្រប់ត្រួតណាចាដូចជាបាទនៅតាមកិច្ចឋានអាចដូចនេះហើយខ្ញុំទាំងនេះពីអ្នកប្រំប្រៃក៏ដូចជាសិល្បៈកោសិល្បៈការនីផ្សេងផ្សេងហើយក៏ដូចជាបងពិធីកោបាទពិធីការនីពិធីការនីចាស្អាតអត់នេះកំពស់ស៊ីងខ្ញុំទៀតចាមិនទៀតអត់ទេដូចថាមានអារម្មណ៍ថាសប្បាយនេះអើយកាន់តែអធិធមចាជាពិសេសបាទកំភ្លេចបាទហេតុជាខារបាវជាខារបាវចាចាចុះបងប្រំប្រៃវិញយ៉ាងណាចានេះខ្ញុំដូចគ្នាអត់ខុសពីនេះក្រិនទេចានេះមិនមែនតែជាលើដំបូងលើទី1ទេគឺថារំភើបតែម្ដងចាដែលបានចូលរួមក្នុងកម្មវិធីចាប្រគំតន្ត្រីលើកនេះចាឲ្យសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះស្ថានីយ៍ទូរទស្សន៍ CNC ក៏ដូចជាពុកម៉ែបងប្អូនលោកតាលោកយាយទាំងអស់រួមជាមួយនឹងចាក្រុមការងារទាំងអស់គ្នាតែម្ដងនិងបងបងក្រុមតន្ត្រីទាំងមូលតែម្ដងចាសូមអរគុណមែនទែនហើយក៏សូមថ្លែងអំណរគុណដល់សិស្សជាតិដែលបានផាត់បងធ្វើសក់ដល់នាងខ្ញុំផងដែរហើយសូមជូនពរឲ្យពុកម៉ែបងប្អូនលោកតាលោកយាយទាំងអស់គ្នាជួបប្រទះតែសក់ក្រៃសក់មានសុខភាពល្អតែសូមមានអនាម័យទាំងអស់គ្នាចាបាទអរគុណទីកម្មវិធីគឺមានការផ្ដល់ជូនបាទនៅកន្ត្រកចាអូនេះក្រិតយួរសូមជឿយួរណាបាទយួរទៅបាទអត់អីខ្ញុំអត់យួរខ្ញុំមានទូលទេលោកសាក់លបងបាទសាក់លបងយួរខ្ញុំក្រៃសាក់លបងតិចទៅបងចាសាក់កន្ត្រកនោះឬសាក់លបងបាទសាក់យួរកន្ត្រកចា1 2 3អូយ៉ាងវាតង់ទី1លើករួចផង1 2 3 1 2 3ចាអូមួយលើករួចបាទយើងមួយមិនដឹងថាសាញ៉ាំខារ៉ាបាវឃើញកលាំងឥឡូវបើបើកលាំងលើកខ្ញុំរួចអត់អត់ទេលើកអូលើកភ័យបងលើកពីរម្នាក់មិនចាហៀងលើកទៅបានតែឥឡូវឈប់ឥឡូវមកអូនឯងនៅស្ងៀមទៅប្រក្រិនឥឡូវលើកគ្នារួចអត់លើកកលាំងណារួចឯងមានលើកជើងទៅមុនហ៎លើកជើងទៅណាអាលើកជើងវាស្រាលតិចអរគុណច្រើនអរគុណអរគុណបាទសូមលេងស្វាគមន៍ជួបជាថ្មីម្ដងទៀតបាទចាអរគុណច្រើនចំពោះការផ្ដល់កិត្តិយសអរគុណជម្រាបណាជួបគ្នាឱកាសក្រោយបាទចាចាសូមអភ័យទោសរកកំហុសខុសឆ្គងនៅពីសម្ដីកាយវិការត្រង់ណាពុំសមរម្យផងដែរចាសូមអរគុណដោយអចេតនាដោយសារតែសម្ដែងទៅធ្វើយ៉ាងម៉េចឲ្យបងប្អូនបានសុខរីករាយទាំងអស់គ្នាចាអរគុណសូមជម្រាបលាជួបគ្នាក្នុងឱកាសក្រោយទៀតចាជួបគ្នាឱកាសក្រោយចាបងប្អូនសុខសบายតាពុកខាន់កាន់មកចាអរគុណពីកម្មវិធីតន្ត្រីខារបាយសូមការអនុញ្ញាតសម្រាប់បន្តិចសិន